នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទតាំងសរដាសូមជម្រាបសួរលោកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ4ខែចេឆ្នាំរកានៅភាសាពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី13ខែមិថុនាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ
លោកកឹមសុខាអំពាវនាវឲ្យគណៈបកនយោបាយយកគោលនយោបាយមកប្រកួតប្រជែងគ្នាជាជាងគម្រាមកំហែងនិងជេរប្រទេសគ្នាអង្គការសង្គមស៊ីវិលអះអាងថាកំណត់ហេតុនៃការរាប់សន្លឹកឆ្នោតក្នុងប្រសាគមសង្កាត់ដែលចេញដោយកោជបមានភាពសុក្រិត យុវជនចលនាមេដាធម្មជាតិរត់ទៅពឹងការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិរួចបារម្ភពីសវត្ថិភាពពេលប៉លីសលើកគ្នាមកសួររកអត្តសញ្ញាណសមាជិកមិនទាន់ចាប់ជនដែលលបកាប់មន្ត្រីបោះឆ្នោតឃុំនិងប្រពន្ធនៅខេត្តបាត់ដំបងឲ្យរងរបួសធ្ងន់នៅឡើយរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទមុនរ៉េតសូមជូនព័ត៌មានពិស្ដា ប្រមុខដឹកនាំគណៈបក្សសង្គ្រោះជាតិនៅក្នុងវេទិកាថ្លែងអំណរគុណម្ចាស់ឆ្នោតនៅខេត្តកំពង់ធំកាលពីម្សិលមិញបានអំពាវនាវឲ្យគណៈបក្សនយោបាយទាំងអស់ប្រគួតប្រជែងគ្នាលើគោលនយោបាយជៀសវាងការគំរាមកំហែងការជេរប្រទេសនិងការឆ្លោះទាស់តែងគ្នាដែលនាំទៅរកការប្រឆាជាតិលោកយ៉ងច័ន្ទរាមានសេចក្តីរាយការណ៍អំពីរឿងនេះ ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាថ្លែងទៅកាន់អ្នកគាំទ្រថាលោកចង់បង្កើតវប្បធម៌នយោបាយថ្មីមួយនៅកម្ពុជាគឺការប្រកួតប្រជែងគ្នាផ្នែកគោលនយោបាយតាក់ទងទៅនឹងអនាគតរបស់ជាតិនិងប្រជាពលរដ្ឋលោកចង់ឲ្យគណៈបក្សនីមួយៗដាក់ចេញនូវគោលនយោបាយរៀងៗខ្លួនហើយទុកឲ្យប្រជាពលរដ្ឋជាអ្នកបោះឆ្នោតគ្រប់គ្រងដោយជៀសវាងនៃការគៀបសង្កត់ការគំរាមកំហែងនិងការជេរប្រមាថដៃគូប្រកួតប្រជែង លោកកឹមសុខាបន្តថានៅក្រៅការបោះឆ្នោតបើទោះបីជាគណៈបកកណ្ដាលអំណាចឬចាញ់ខ្លាចជាគណៈបកប្រឆាំងក៏ដោយគឺត្រូវសហការគ្នាបម្រើប្រទេសជាតិលោកយល់ថាធ្វើបែបនេះទើបកម្ពុជាមានសន្តិភាពស្ថិរភាពនិងការរីចម្រើនទៅមុខសូមអំពាវនាវគ្រប់គូប្រកួតទាំងអស់គណៈបកនយោបាយទាំងអស់ពីថ្ងៃនេះទៅយើងផ្ដោតពីវប្បធម៌គម្រាមគ្នាដើម្បីឈ្នះចាញ់បើកាត់បខោចគ្នាដើម្បីឈ្នះចាញ់ជាប្រជាគ្នាដើម្បីឈ្នះចាញ់ ប្រអំពើហិង្សាដើម្បីឈ្នះចាញ់ចាប់គេដាក់គុកដើម្បីឈ្នះចាញ់ឈប់តើនឹងឈប់ទាំងអស់គ្នាយកផលិតផលរបស់យើងគោលនយោបាយយើងជាតំណែងរបស់យើងយកមកដាក់ឲ្យប្រជាប្រដ្ឋជ្រើសរើសទៅហើយគាត់សម្រេចដោយសេរីទៅលោកកឹមសុខាបញ្ជាក់ជាថ្មីទៀតថាដើម្បីដណ្ដើមយកជ័យជំនះក្នុងការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខគណៈបក្សសង្គ្រោះជាតិនឹងដាក់ចេញនូវគោលនយោបាយសំខាន់ៗមួយចំនួនដូចជាការកំណត់អាណត្តិនយោបាយរដ
ដែលមានការប្រកាសថាប្រទេសកម្ពុជាកំពុងតែប្រឈមមុខនឹងការបំផ្លាញព្រៃឈើនិងការបរបាញ់សត្វព្រៃនៅក្នុងតំបន់ការពារដែលមានការបរបាញ់ខុសច្បាប់ជាច្រើនដែលបានបង្កឡើងដោយសារតែការបរបាញ់ខុសច្បាប់ដើម្បីជាអ្នកចាញ់ការការពារធនធានធម្មជាតិនិងការស្វែងរកទីផ្សារកសិផលជាដើម អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកសាររបស់មេបកប្រជាជនកម្ពុជាស្វាគមន៍ចំពោះគំនិតបែបនេះតែលោកក៏ស្នើឲ្យគណៈបកប្រឆាំងអនុវត្តតាមសំណូមពររបស់ខ្លួននេះដែរ ការលៀបពណ៌ការជាកម្មាធិការមូលបង្កាច់បង្ខូចគេផ្សេងៗអានឹងគឺថាយើងត្រូវការទេអញ្ចឹងនេះបើឯកឧត្តមកម្មសិក្ខាគាត់មានមតិអញ្ចឹងគឺស្របទៅតាមសំណូមពររបស់គណៈបកប្រជាជនហើយតែយើងយល់ថាបើសិនណាជាគណៈបកនយោបាយប្រគល់ប្រជែងនីមួយៗប្រកាន់នៃចំហយ៉ាងដូចនេះខ្ញុំយល់ថាมันមានបដិវេតកម្មឬមួយក៏มันមានបញ្ហាស្មុគស្មាញនៅក្នុងសង្គមជាតិដូចមុនទេបាទ លោកសុកអេសានមិនទាន់អាចបញ្ជាក់បានទេថាតើគណៈបកប្រជាជនកម្ពុជានឹងដាក់ចេញនូវគោលនយោបាយជាតិសំខាន់ៗអ្វីខ្លះសម្រាប់ប្រគល់ប្រជែងការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខដោយរងចាំការសម្រេចពីមហាសន្និបាតគណៈបកដែលនឹងធ្វើឡើងនៅប្រមាណខែខាងមុខទៀតនេះ ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះត្រូវបានអ្នកជំនាញវាយតម្លៃជាទូទៅថាប្រព្រឹត្តទៅដោយរលូនគ្មានអំពើហិង្សានិងភាពមិនប្រក្រតីធំដុំអ្វីមួយកើតឡើងនោះទេក៏ប៉ុន្តែនៅមុនការបោះឆ្នោតប្រមុខដឹកនាំនិងមន្ត្រីជាន់ខ្ពស់នៃគណៈបកកណ្ដាលអំណាចបានគម្រាមពីភ្លើងសង្គ្រាមបើសិនជាគណៈបករបស់ពួកគេចាញ់ឆ្នោតដែលប្រការនេះត្រូវបានអ្នកវិភាគនិងអ្នកជំនាញខាងកិច្ចការងារបោះឆ្នោតចាត់ទុកថាជ
สมาชิกบรรทุกสถานการณ์สำหรับการบอชนาทเนื่องเชื่อประเทศมาเชื่อมันโดนประเชียร์ปลดดัมเบย์อภิวัตในสันติภาพโลกยงกุมเองก็สมกอดหาการกลุ่มริมกุมไฮน์อำเภอหังสาการเชื่อประมาทเนื่องการบริหารคณีดอยเปียสัมเดย์ทุนทุนขนงจำนำในนโยบายใต้ตะการเมียนล่างนมมลนังกรายการบอชนาท ลูกยุลขึ้นท่าประเทศบรอดนอมคณิตบอชนาทเชื่อเรื่องเมดักนอมดัมเบย์อภิวัตเชียดมันแม่นบอชนาทดัมเบย์จังบานกาใบบะเชียดนุตีกาบอชนาทน้องคลายแต่เชียกาใบบะเชียดไอ้นักเอฟเชียบรอดกัมเชียมันจังบานได้บ้านแต่ยังจังเคยท่ากาบอชนาทหายเอเมียนกาสอสโรคเนี้ยก็โยบายเนี่ยน่ารอยังเชียบรอดกลมโตรเนี่ยน้องเต๋อบ้านอันนั้นเชียเรื่องมวยสำคัญ โลกสังเกตเคลื่อนจากการบอชนาทกรมประชาคมสังกัดอนาติบุญนี้คณะปณิมวยนิมวยบานโฆษณาประดาวแต่เลือกกลยุบายระบอบครูนจรานหายกล่าวการบอชนาทแจ้งคณะปะการอำนาจหนึ่งคณะปะประชังสอดตาตุตุสกอลและตะพอดบอชนาทโดยชนะลูกกระถาดีคือจูเมเรียนมวยดอลอสำหรับยกตัวอนุวัตขนงกาบอชนาทเลือกเปิดกล่าวกล่อยเตียดขยมยองจันดาราอาซิเซรัยพนมเป็ง ลุนแอสดับจิตเตเมตรัยกรมองกาสมาคมในบรรทุกสถานการณ์คลอมเมอร์กาบอชนาในกัมพูชีเราเคยถกกาเปลี่ยนตัวกำหนดให้รอบสัญลักษณ์ในรัฐบาลบอชนาปัตทอมกรมประชาคมสังกัดอันนาตีบุญได้โกโจบอบานไซจังมีนเพียบตรำเตาด้วยคณิตนึงกำหนดให้ระบอบบรรทุกสถานการณ์สำหรับกาบอชนา ก็ปัญไตบรรทุกสถานการณ์โรคเคยเพียบมันปรากฏได้มือจำนวนได้ได้เกณฑ์หนึ่งพยากรรมนัดให้ปีเพียบมันปรากฏได้จังนุหนึ่งกำหนดให้ข้อคณีได้โรคเคยเอาโกโจบอลในไงอังเกียนี้ดำใบเตียงตรวจสมรุนในเนื้อสับสกิดริการบอลลูกบานวันเดชจุ่มเป็นป้อดำเนียนนี่ บรรทุกจีนเอเมียนกับฮอคลาจำพวกกาเพียงต้อนในกำหนดให้การรอบสัญลักษณ์หรือหายท่าตุ่มรุ่งดับมวยโซนปีโรเบียงกำหนดให้โรบอบรรทุกสถานการณ์บัชนาทเนื่องกำหนดให้โรบอบโกโจบอในตามการยาไลบัชนาทคลากระดอยปนตายพิมพ์มันปรากฏได้เมียนติดตุ่นนะนึ่งมันบ้านเพื่อไอปะป้อนรอนลัดพอลบัชนาทคุมสังกัดหนุ่ยตี ประธานองค์การคอนเฟรนซ์หนึ่งเจียสมาชิกบรรทุกสถานการณ์บัชนาทลูกกลุ่มปัญญาบัญชีในไตรจีดับปีมิถุนาธาเพียบข้อเคลียร์หนึ่งเพียบมันปรากฏได้มันปักปอลดอลลาร์ตะพอชนาทีโดยสาการข้อเคลียร์นุ่งเมียนพิโรยติดจุดบ่มพอดแต่ตุจียางนาบรรทุกสถานการณ์บัชนาทหนึ่งพญาเอาโกโจบอปเจียงตัวบันไทม์ติดมันเช้าในคงเดี๋ยวปักปอลแล้วมือเมื่อได้ไปตรงดับเจียงคงไอ้นึงปนเอาไว้ได้รับพอลโกโจบอปบานเจียงตะทอมตะทอมนึงให้เจียกับรัฐใน เพียบตันเตาในวิจารณ์ให้อันนี้เจียบอลบอกยังให้ในการรบกวนบอกยังลูกกลุ่มปัญญาเมียนสังคมถ่าโกโจบอหนึ่งเพียงตัวกำหนดให้ปลุกโลกวีดำไหลถ่าโกโจบอปัจจุบันเพื่อการเมียนดำลาผิวจารณ์เนี่ยสำหรับสำรวจภายในอังเกตในองค์การคอนเฟรนซ์เอาอาซีเซรัยดังถ่าจำนวนข้อเคลียร์หนึ่งเพียบมันปรากฏได้ในกำหนดให้รอบสัญลักษณ์หนึ่งเติมบรรจุนเติมโกโจบอในมวยไทยกลายเป็นสันนิษฐานกษัตริย์ ลูกกรสว่างปรับท่าตู้จีโกโจบอตัวโยกหรือมันตัวโยกการรถเคยรถบอบรรทุกสถานการณ์บัชนาทแต่สังคมสีเวลเราแต่ดัชนีโกโจบอดำใบจีอนุสะสำหรับกายลมอ้อในเปลือกกลอยเราเป็นแบบยืมมีเรียนมวยแต่ยืมการจีอนุสะในขนมปังปิ้งเต้าสำหรับเธอขังมุกตาเธอสมัยสักห้าปนาปนาเธอถึงเริงปนาเลยที่จีจุดน้อยเต้าอันนั้นยืมเธอได้ผู้ชัวให้ผู้การศึกษาลำต้นตุกใบท่า โดยเฉพาะเกี่ยวกับตัวหรือบรรทุกตัวอยากให้นะตัวยืนมีนเอาไว้แต่กีตาร์เราเคยสำหรับจุนก็ได้สิ่งใดแข็งก้าจังไทยที่ดับปีมิถุนาสมาคมองค์การสังคมสีเวลในบรรทุกสถานการณ์บัชนาทสนาอ่อยโกโจบอขัดข้อมขนมกาดอสไลเปียบันดังโรบบักขณะปะนโยบายจะตรงหนึ่งการรอบสัญลักษณ์ชนาทหลังวิ่งบรรทุกสถานการณ์บางแห่งท่ากำรัดลมเอียงสำเร็จชนาทมีนติดตัวประมาณโซนจักรพรรมเพริ่ยแต่สัญลักษณ์ชนาทเหมือนบานก้ามีนจราน ปัจจัยตัวชี้อย่างหน้าองค์การสังคมสีเวลในแต่โยธาจับตังปีเมียนกาบอชนาทปีสมัยอุนตะมกลัตพอลในกาบอชนาทกรมประชาคมสังกัดชนำปีปอนดับปรำปีละอ้อจิงเกปรุกรุบคณะปัญโยบายสดใจตัวโยกดอยขมิ้นจิงมุกตัดเจ้าลัตพอลชนาทโดยกาบอชนาทเลือกมุนมุนุตีบรรทุกสถานการณ์บอชนาทโรคืนถ่าเพียบมันปรากฏได้หนึ่งเพียบข้อเคลียร์ในกำหนดให้รอบสัญลักษณ์ชนาทเมียนโดยเชียการยาไล่บอชนาทคลาบานเอาดำนางคณะปัญโยบาย เจ้าฮัตเตเลคามุนเจ้าลัตพอลรอบสัญลักษณ์ชนาทกาบัดกรอดดาดอยเหมือนกัตราสำเร็จชนาทระบบคณะปัญโยบายกาสอดเสียชุ่มไปกับจุนในขนงสำเร็จคณะปัญโยบายกามันบ่มปิงชุ่มคณะปัญโยบายกามันบ่มปิงตัวเลขอ่อยบานตรมตรึงในขนงจำนวนสัญลักษณ์ชนาทบานกาหนึ่งเหมือนบานกาจำนวนสัญลักษณ์ชนาทสารบเหมือนสมัยขณีมีนตัวเลขเลอะหนึ่งขวา
ឬច្រឡំកន្លែងដែលត្រូវចុះរវាងសัญลักษณ์ឆ្នោតខូចជាមួយសัญลักษณ์ឆ្នោតមិនបានការ កន្លែងខ្លះមានប្រើទឹកលុបជាដើមឯការប្រកាសលទ្ធផលបឋមដោយកោជបយឺតជាងការគ្រោងទុកការផ្សាយតាមទូរទស្សន៍ជាតិតូតូកោពិបាកយល់និងមិនបានពេញលេញប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំអេងបន្ថែមថាសមត្ថភាពមន្ត្រីរបស់កោជបនៅតាមការិយាល័យក៏ជាចំណុចដែលគួរតែកោជបយកចិត្តទុកដាក់កែលម្អដែរ លោកយងកំអេងយល់ថាកោជបមានឆន្ទៈចង់ឲ្យល្អប្រសើរប៉ុន្តែអាចដោយសារមានកំហុសបច្ចេកទេសនឹងការយល់ដឹងរបស់មន្ត្រីនៅតាមការិយាល័យបោះឆ្នោតខ្លះតែក៏មានបញ្ហាដែរសមត្ថភាពណាបើព្រោះតាមសម្បនខ្លះគាត់លក្ខណៈបញ្ញោបាយក៏ពិបាករកប្រៃជនដែរកោជបក៏ពិបាកដូចគ្នាដែរមែនទេតែទោះជាយ៉ាងណាបន្ទប់ស្ថានភាពបោះឆ្នោតនៅតែវាយតម្លៃថាការបោះឆ្នោតនៅឆ្នាំ2017មានសភាពល្អហើយប្រសិនបើដំណើរការបោះឆ្នោតនៅឆ
ដោយការបោះឆ្នោតលើកមុនទេបន្ទប់ស្ថានភាពបោះឆ្នោតនឹងស្រាវជ្រាវបន្ថែមទៀតដើម្បីរកកម្រិតយុតិធម៌និងកម្រិតសេរីភាពនៃការបោះឆ្នោតដល់កម្រិតណាហើយសង្ឃឹមថានឹងមានទីលានប្រកួតប្រជែងឲ្យបានល្អជាងនេះបន្ថែមទៀតដូចជាការប្រើប្រាស់ធនធានរដ្ឋនិងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយក្នុងដំណើរការបោះឆ្នោតជាដើមខ្ញុំបានបណ្ឌិតអាស៊ីសេរីភ្នំពេញ បានលោកអ្នកស្ដាប់សេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៅនេះបានលោកអ្នកស្ដាប់ជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ទៅកោជបនិងប្រកាសលទ្ធផលបឋមនៃការរាប់សន្លឹកឆ្នោតឡើងវិញនៅការិយាល័យចំនួន21នៅឃុំដងស្រុករមៀហែកខេត្តស្វាយរៀងនៅថ្ងៃទី13ខែមិថុនានេះកោជបបានដំណើរការរាប់សន្លឹកឆ្នោតឡើងវិញកាលពីថ្ងៃទី12ខែមិថុនាក្រោយមានពាក្យបណ្ដឹងនិងមាន
ដោយដឹងថាកោចបនឹងសម្រេចរាប់សន្លឹកឆ្នោតឡើងវិញនៅការិយាល័យចំនួន9ទៀតនៅក្នុងឃុំបឹងប្រាំខេត្តបាត់ដំបងនៅថ្ងៃទី14ខែមិថុនាខាងមុខនេះបាទនៅឯខេត្តបាត់ដំបងឯណោះសមត្ថកិច្ចកំពុងតែស៊ើបអង្កេតករណីជនមិនស្គាល់មុខ យកពូថៅលួចកាប់ប្រធានគណៈកម្មការឃុំរៀបចំការបោះឆ្នោតបណ្ដាលឲ្យរងរបួសធ្ងន់ទាំងប្តីនិងប្រពន្ធនៅស្រុកថ្មកូលប្រធានគណៈបក្សសង្គ្រោះជាតិស្រុកថ្មកូលសន្និដ្ឋានករណីនេះថាជារឿងនយោបាយដោយសារតែគណៈបក្សប្រឆាំងឈ្នះសម្លេងឆ្នោតនៅក្នុងឃុំនេះលោកហូមចម្រើនមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ នៅផ្ទះរបស់ជនរងគ្រោះនៅព្រឹកថ្ងៃទី12មិថុនាបាត់ទ្វារចាក់សោពីខាងក្រៅដោយពុំមាននរណាម្នាក់នៅក្នុងផ្ទះនោះទេប៉ុន្តែឃើញមានស្នាមឈាមនៅលើគ្រែយ៉ខាងមុខផ្ទះប្រធានគណៈបក្សសង្គ្រោះជាតិស្រុកថ្មកូលោកប៊ុនរ៉ាន់ដែលបានសួរសុខទុក្ខអ្នកជំងឺផ្ទាល់ឲ្យដឹងនៅថ្ងៃទី12មិថុនាថាជនរងគ្រោះឈ្មោះហ៊ុនយ៉នអាយុ62ឆ្នាំជាប្រធានគណៈកម្មការរៀបចំការបោះឆ្នោតឃុំអូតាគីនៅម៉ោ
ដែលមានការធ្វើបាបដល់ប្រជាជនដោយសារតែការកើតដដែលនោះបានមកសុំថតសន្លឹកឆ្នោតលោកតែលោកមិនអោយក្រោយមកស្រាប់តែមានរឿងកើតឡើងតែម្ដង អាស៊ីសេរីពុំអាចតាក់ទងអធិការរងនគរបាលស្រុកថ្មគូលទទួលបន្ទុកផ្នែកប្រមត្តនលោកហ៊ីមុនថាដើម្បីសមត្ថាធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី12មិថុនាដោយលោកប្រាប់ថាជាប់រវល់
ប៉ុន្តែមន្ត្រីប៉ូលីសឃុំអូតាគីម្នាក់ឈប់ម៉ូតូផ្ដោតបបសម្ភារឲ្យអាស៊ីសេរីនៅមុខផ្ទះជនរងគ្រោះថានាយកកើតហេតុប៉ូលីសបានប្រមូលវត្ថុតាងគឺមានដបសាំងបួនដបមន្ត្រីប៉ូលីសរូបនេះអះអាងថាករណីនេះប្រហែលជារឿងគំនុំស្នេហាត្រីកោណបាទពួកយើងយកអស់ហើយឲ្យដបឯកសារណែគោយុបោនោះមកគុកយើងទៅដល់គេយើងដល់គេមកគៀងដល់ឯកសារគោយុបោណាគាត់នេះមានគោយុបោខាង ការបោះឆ្នោតការពីថ្ងៃទី4មិថុនាឃុំអូតាគីគណៈបកសង្គ្រោះជាតិឈ្នះគណៈបកប្រជាជនកម្ពុជាជាង500សំឡេងចំណែកការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីអាណត្តិទី3គណៈបកកាន់អំណាចឈ្នះឆ្នោតធ្វើជាមេឃុំមួយនេះបុរដ្ឋនៅក្បែរផ្ទះជនរងគ្រោះអ្នកស្រីសាននេះអះអាងថាមន្ត្រីរៀបចំការបោះឆ្នោតរូបនេះអតីតជាគ្រូបង្រៀនទៅជួនីវត្តមានអត្តចរិតសុភាពរៀបសារ មិនធ្លាប់មានទំនាស់ជាមួយអ្នកជិតខាងនោះទេគាត់នឹងឲ្យប្រពន្ធគាត់នឹងដូចជាមនុស្សដូចជាកាន់សលកម្មអីគាត់និយាយត្រង់អត់មានដែលនិយាយផកគេទេប្រពន្ធគាត់ចាយគាត់លោកគ្រូនឹងគាត់អត់ដែលមានដំណោះមួយណាទេគាត់ស្លោដែរនឹងមើលទៅឲ្យសម្ដីសម្ដៅគាត់និយាយនិយាយដឹងយ៉ាងហ្នឹងនៅព្រឹកថ្ងៃទី12មិថុនាជួលរងគ្រោះសម្រាប់ព្យាបាលនៅមន្ទីរពេទ្យវុលមេតអេមឺជិនស៊ីខេត្តបាត់ដំបងនៅឡើយ ទោះជាយ៉ាងណាក្រុមគ្រូពេទ្យមិនអនុញ្ញាតឲ្យនាយកព័រមីនអាស៊ីសេរីចូលទៅសម្ភាសអ្នកជំងឺឡើយប៉ុន្តែបុគ្គលិកពេទ្យប្រាប់ថាអ្នកជំងឺនឹងចេញពីមន្ទីរពេទ្យនៅថ្ងៃទី12មិថុនាដដែលដោយសារជនរងគ្រោះពីរនាក់ប្តីប្រពន្ធបានធូរស្រាលឡើងវិញមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តបាត់ដំបងលោកយានមីលីមានប្រសាសន៍ថាករណីនេះមិនទាន់សន្និដ្ឋានថាជារឿងនយោបាយឬជារឿងស្នេហាត្រីកោណនោះទេ លោកជំរុញឲ្យសមត្ថកិច្ចស្រាវជ្រាវចាប់ជនមិនស្គាល់មុខផ្ដន់ទាទុះតាមច្បាប់ឲ្យបានឆាប់មន្ត្រីប៉ូលីសឃុំអូតាគីអះអាងថាសមត្ថកិច្ចកំពុងស្រាវជ្រាវករណីនេះយ៉ាងយកចិត្តទុកដាក់ដើម្បីផ្ដល់យុត្តិធម៌ឲ្យជនរងគ្រោះតាមច្បាប់ខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង បានលោកអ្នកនាងជាទីមេត្រីនៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារទី13ខែមិថុនានេះចាប់ពីម៉ោង7:30នាទីដល់ម៉ោង8:30នាទីយប់លោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍ជាមួយលោកសំរង្ស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិប្រធានបទចំណាប់អារម្មណ៍ចំពោះការបោះឆ្នោតឃុំសង្កាត់ដែលគណៈបកសង្គ្រោះជាតិទទួលបានដំណែងមេឃុំនិងចៅសង្កាត់រហូតដល់ជិត500ឃុំសង្កាត់កម្មវិធីនេះសម្រាប់សម្រួលដោយល
บ้านลุนในเนียงจิตเตมิตรัยจำนายในไอ้ไข่กันดาลไอ้น้องวิ้งเนี่ยภูมิก็โก้โคมรกาขปูสรกสางหนึ่งยุบจนมีดาท่อมาจีดบารมอมปีสวัสดิ์พิพตอลคล้วนเนเปิดได้นกบาลมูลฐานสู้โรคอัตสัญญาณเชี่ยบันต้อบันตอบ อาญาทออาอางทานุกรันตจิกาตรุษเป็นนัดภายรัฐบาลดำใบสวัสดิ์เพียบใต้ปนนอสมบัติจุนลุนในเนียงสำหรับสกเดริการบอลลุกเลงมะลีอัมปีป้อดำเนียนนี้สกามจุนปริธานในเจ้าลนามิดดาทอมิจิตมเนี่ยชุมทนรัฐาออมดำนาดอยเนสรกสางเชียงมาเพยเนี่ยสวายโรคอันตรากุมปีองกาสถิมนุกองกาสหประชาชาติในรัสเซียทั้งไงจะดับปีมิถุนา การโรคอันตรากลุ่มนี้คือกลายเป็นดาวนกบาลมูลฐานสรกสางเตยสู้โรคอัตสัญญาณบันระบอลลงมาดองการปียุบทั้งไงติดดับมุ้ยให้บรรทออโรคมาดองเตี้ยในพระทั้งไงติดดับปีเมทนาอยู่ไปจนทนรัฐาจัดตุกาสู้โรคแบบนี้ชิกากรมเรียมกรมไฮทุนทงเลือรูปลูกฉันเป็นตำแหน่งไอเดชฉันจะไปเจอโรคไข้ได้รู้ในเลือดตักได้ไหมฉันเป็นสัตว์ดาห์แต่กลายน่ะบอกว่าก่อนจะจ้องบ้านตัดเส้นบ้านหรือก่อนจะจ้องบ้านทุนจะลงไปในซาซอนสกอยงก่อนอาจเอาจำเป็นเรื่องมันเนี
ាំង លោកសេងសុជាតិបដិសេធហើយឆ្លើយអះអាងថានគរបាលមូលដ្ឋានបានល្បាតដើម្បីសន្តិសុខនៅភូមិកោះគោនោះជាធម្មតា ខ្ញុំមិនអាចទទួលយកបានទេមិនមែនជាការពិតយើងអត់មានបានទៅដាក់ស្វាគមន៍ឬក៏យើងហៅគាត់ដើម្បីមកធ្វើការទូតកណិតអីគឺអត់មានទេគាត់ថាល្បាតតាមធម្មតាគឺយើងមានមែន
còn tay là hai con là bây ở tranh mao tranh ấy cứ ăn như thế chụp mảnh bỏ xuống quạt đấy khơi chụp mảnh còn mình bàn họ chụp xoắn cách lý xong ở xong bây giờ rất mạnh đấy của lý nhâm xong sụp chia con hay xong và hai nhà tạo sinh nhán và bây giờ còn mẹ còn đóng cho cái trang như đang buổi xía đã xa con cô đang tha con chia mình thấy phải để tha bỏ ăn cam như là thòm chia chẳng ở ông miền ấy chia sầm an còn tha có ăn miền thòm thì khẩn bỏ chuột ấy có ăn miếng thì chia về cả cam ấy có ăn miếng là tạo sinh nhán mà thì chia hai thay chia nút của con ăn miếng đây hai con mình thả cam một giường chẳng mặc nhôm và hai nhôm thạc nhôm ăn cam là có bằng sọc an trong màu nít cứ làm bấy thai là xá cà phê sờ vào tiếp sân sóc chun đọc bọc ôm chỉ phô rõ chẳng xông lọc ôm công phu và rõm ấy là xa mình đang bọc bọc ôm chỉ phô rõ và đang hưởng ba nhà hát tụng gồm sách bạc chàng là dân sĩ dân khám thật cái ca nghe đang chờ mùi quát tất cả ổn mặt hạ ca chờ mùi chế tế hay dân của ổn mình để chạy cái tên xe chứ đồng bây bọc khát bọc khám có đồng bây ở quát trò chùm lại một lời dưới ngày đang chưa sắp ở bọc quát Dục chân trò là nà miệt đà thòm chít lục thòn rạc thá bán thật sẵn nơi khăn ông phùm có cô nụ Nâng chô ruông ca tò và rò bò nẹ phùm chiêng mùi rồi nhé ca thì bất ngay tì đập mùi mì thổ ná bà chăng nâng ca bồm sách nơi tì nụ Nè phùm có cô chìa mà chạp tìa đà dục chân thòn rạc thá sẵn nơi cư lục lì hút miên bà xa thả Lục phê khách bế đà nô cô ba tư xu tiền dục Mên mê phố mà cô thuê ngôn thuê đà mây Chô nôm bì tạ nhiên màn bóp ôn đà mà đấy tẻ nhóm lần Ây nhóm có khơi nhìn bà lì Ất đang tham mên bè âm đai Ất đư Màu chả nhóm nông làn môi nâng màu tàu bì Nhóm có Ất bác thuê tì Ây đọc bê thái mê phố nâng tham hứng dưng Công màu hai kì đá xu dục bà lục chân Ất cá đi bà chân Chùa nó mới chăm rất lớn, vì ngày lưu chăm màu. Đó vì thế, bạn bộ con màu bị sốc hay nâng bị tam dương bóng nơi phung của cô dương ní. Và bộ bị thấy nó có nóm hơi chanh tử vinh ở từ. Tiếp tục nâng ca xua rốt ta sinh nhạc bàn rộ bò dù vị chân thôn rật thá bì nâng cô bà sốc sáng. Trước bàn mới chạm đô sở thêm nô Campuchia chanh sức đấy ẩm phía bình yếu đó là nhà thô thả. Cô ta bình chúc ca dê dì nâng ca rìa ràng sức cầm ập hiếp rộ bò dù vị chân rụp ní. Đói khuyên mù lạ thàn sẽ bạp chạp lọ. Tiếng lục lý hút nâng lục cục thi chi nạp phùm có cô đối khí ní á áng thá ca tò và bà chăng ca bồm sách. Cứ thua lăng đòi nhạc phùm miên bánh hạ của luôn ảnh, mình mến chỉ cả như nhung rồi bỏ dù vị chân thân rật thá, đã cho rùm nụ tỷ. Bố quát, mình chẳng ai miên cả bồn sạch lại. Nhạc phùm bà rộng sai cả bà mô bà đông nợ bật ngay tì đập bì mê thô ná, bần tòa bì áp bì bà rộng khát gần đàl, lục khâm chăn kỳ rí. Nâng ảnh rốt lý khá tì ca cổ xuông rai nâng tha một bốn lục hình chăn thuôn, tờ bạp ai xa lòng bồn sạch chênh bì trang chất Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn พวกยืมขยมจอมอ้ายมีมาเส้นวอกตึกมีนจีพีเอวอกเมื่อช้างทะเลจำง่ายทะเลเปย์วอกหายตัวเป็นเด็ดหายยืมลายมาหลายนาทีจูบเคลียร์ยืมเคลียร์อันนั้นมันน้องสไลให้บอกผู้ผอมไทยเอาชกอะไรดิขยมสมางเลยแต่ชกสิบาทชกบ้าป่ะยืมใช้อย่างยาปันนาเกะยาหนุกาลปีชนะบ่เสิร์ฟกรมหุ่นกอดเฟอร์ข้อหนึ่งการในน้องและข้างในยาปันสระจอบอกสูงคือยืมบัดดอกยามัน แม้ประกาศให้เอาตุกเอาปัญหาดำไปเชียร์บอลนั่นเองสมัยบอลโอนมีการเชียร์เชียร์ไอ้สำนวนบอลฟูขึ้นตัวโยบัสไอ้นี่กรมหุ่นจะมุ้ยนั่งกระซ่วงมุ้ยบอลโอนเชียร์บอลจะวอกเชียร์บอลตึกต่อเนี้ยประเทศก็เตะเคยท่ารอเปย์ฟ้าให้ตัวเนี่ยพุ่งทลายท่าปุ๊กกดหนึ่งรงจำมือหลัดพอลวอกเวนิสันมุ้นหนึ่งสมรจิตทัวยังนาเตียพิมบัตเลงมาลีอาซิเซรีปิริจิตนีพนมปิงในไอ้ขาดเซียมเรียบแอนเนาะ กระทรวงเทศจรในประเทศกัมพูชาบานทวีจิมจับแต่ในกิจประชุมถนัดรัฐมนตรีเทศจรมอกปีบรรดาประเทศอาเซียจำนวนมาเพิ่มมวยหนึ่งสันนิษฐานราชีสได้ปีในรอนระพีเทศจรระยะเปิดพรำไงจับปีไงติดดับมวยดาวไงติดดับพรำไข่มิถุนากิจประชุมถนัดรัฐมนตรีเทศจรหนึ่งสันนิษฐานราชีนี้คุณองค์กรบำนองใจรมเล็กบัดปีศาจสวัยโรคใดกูในกิจสัปปะตบัดกาหนึ่งการเรียกจำยุติศาสตร์ดำใบปุ่งริกาตอบโชว์วิสัยเทศจรหนึ่งวัปปะท หลังสาวยศมีนสกเรียกาจุมวิญญาณเดเมียนีกรมปฏิภูในมนตรีเตชจอมอกปีดัมบอนอาซีจำนวนมาเผยมวยประเทศได้กำปองจูประชุมนกนงคายซีมเรียบมีนกำรงหนึ่งเฟอร์เตสนาไกสัตสาตุกันคายบัดดัมบองเราไงตีดับใบคายมิถุนาขนงโกลบำนองปีนัดมือสำนองอาเกียประวัติศาสตร์พร้อมเตียงสมบัติบาปทอเจจรันตีดับใบบรรจุตีกรงจำนาในตุกนงบัญชีไปเตกระพรรบอองกายูเนสโก ดำนางองค์การยูเนสโกประจำกัมพูชีคือลูกชายอันเนลเมส
លោកស្រីថ្លែងក្នុងសន្និសីទអន្តរជាតិស្ដីពីទេសចរប្រកបដោយនិរន្តរភាពដែលធ្វើឡើងឯខេត្តសៀមរាបនៅព្រឹកថ្ងៃច័ន្ទទី12ខែមិថុនាថាកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីទេសចរមកពីតំបន់អាស៊ីដែលកំពុងជួបប្រជុំនៅខេត្តសៀមរាបដែរនោះគឺបានពិចារណាទៅលើទីក្រុងចំណាស់ចំនួន3របស់កម្ពុជារួមមាននៅខេត្តបាត់ដំបង ខេត្តកំពតនិងខេត្តក្រចេះដើម្បីដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌរបស់អង្គការយូណេស្កូលោកស្រីអាន់នីលឺមេសយល់ថាទីក្រុងចំណាស់ទាំង3របស់កម្ពុជានោះគឺមានសំណងព្រះពុទ្ធសាសនាសំណងសម័យអាណានិគមបារាំងនិងសំណងសម័យទំនើបជាច្រើនដែលស័ក្តិសមនឹងចុះទៅក្នុងបញ្ជីបេតិកភណ្ឌនោះទេ ប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាកម្ពុជាគាំទ្រប្រធានបទការអភិរក្សនិងការពារទីក្រុងបេតិកភណ្ឌដែលលើកឡើងក្នុងសន្និសីទអន្តរជាតិពេលនេះ នេះគឺជាមោទនភាពរបស់កម្ពុជាដែលបង្ហាញពិភពលោកឲ្យដឹងថាព្រះរាជាណាចក្រកម្ពុជាគឺជាអាណាចក្រនៃវប្បធម៌ លោកហ៊ុនសែនបញ្ជាក់ថាវិស័យវប្បធម៌និងប្រវត្តិសាស្ត្របាននាំមកនូវទេសចរយ៉ាងសម្បើមបង្កើតបានជាចំណូលដល់សេដ្ឋកិច្ចបង្កើតការងារព្រមទាំងកាត់បន្ថយភាពក្រីក្រនិងជួយទប់ស្កាត់ការកើនឡើងនៃកម្ដៅផែនដីផងខ្ញុំគួរតែនិយាយបន្តិចទៅកាន់ក្រសួងវប្បធម៌វិចិត្រសិល្បៈក្រសួងទេសចរក៏ដូចជាយូនីស្កូខ្ញុំស្នើថាសូមកុំឲ្យមានរបៀបឆ្វេងពេកឬស្ដាំពេកនៅក្នុងក្របខ័ណ្ឌនៃការអភិរក្ស ទីក្រុងបេតិកភណ្ឌខ្ញុំបានជួបប្រទេសលើបញ្ហានេះច្រើនរួមហើយសូម្បីតែនៅទីក្រុងភ្នំពេញយើងទុកផ្ទះរាប់រយផ្ទះតាមបីអភិរក្សពេលនោះវិជាជួបស្រីខ្លាំងណាស់រដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនថ្លែងថាវិស័យទេសចរមានសារៈសំខាន់ណាស់សម្រាប់ជួយលើកស្ទួយសេដ្ឋកិច្ចជាតិនិងបង្កើនការងារឲ្យប្រជាពលរដ្ឋ កាលពីឆ្នាំ2016វិស័យទេសចរបានបង្កើតការងារដល់ពលរដ្ឋកម្ពុជាដោយផ្ទាល់ចំនួន62ម៉ឺននាក់ព្រមទាំងបង្កើន GDP បានប្រមាណ 12% លោកថោងខុនបានដឹងថាក្នុងរយៈពេល3ខែដើមឆ្នាំ 2017 កម្ពុជាបានទទួលភ្ញៀវទេសចរអន្តរជាតិជាង 1.5 លាននាក់ក្នុងកំណើន 12% ហើយរំពឹងថាពេញមួយឆ្នាំ 2017 កម្ពុជាអាចនឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណ 5.4 លាននាក់ ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បានលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទឈ្មោះណារ៉េតពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះ មលូនណានិងកញ្ញាជាទីមេត្រីនៅក្នុងការផ្សាយកម្មវិធីរបស់យើងជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីសង្គមសិវិលលើកឡើងថាកង្វះព័ត៌មានឯករាជ្យនៅខេត្តភិសានាំឲ្យបកកណ្ដាលនៅរដ្ឋសាសម្ដីឆ្នោតគ្រប់គ្រងពីបុរដ្ឋសម្ភារប្រធានអង្គការសេដាអំពីដំណោះស្រាយជួយកសិករដាំបន្លែក្រសួងពាណិជ្ជកម្មស្នើឲ្យមន្ត្រីជំនាញទប់ស្កាត់ផលិតផលគ្រឿងផ្សំប្រភេទអ៊ុយស្ទើសមានផ្ទុកសារធាតុគ
ប៉ុន្តែក្រោយបោះឆ្នោតហើយអាជ្ញាធរអប្សរាប្រកាសឲ្យរស់រើវិញហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកស្ដាប់សេចក្តីរាយការណ៍របស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រី សង្គមសិវិលនិងពលរដ្ឋខេត្តស្ទឹងត្រែងរកឃើញថាការខ្វះខាតព័ត៌មានឯករាជ្យនាំឲ្យបកកណ្ដាលនៅរក្សាសម្ដីឆ្នោតគ្រប់ពីពលរដ្ឋច្រើនណាស់បញ្ហានេះផ្ទុយពីពលរដ្ឋរស់នៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តជាច្រើនទៀតដែលទទួលបានព័ត៌មានត្រឹមត្រូវឯករាជ្យនិងអាចប្រើប្រាស់បណ្ដាញសង្គម Facebook បានងាយស្រួលដើម្បីបង្កើនចំណេះដឹងរបស់ពលរដ្ឋនិងដឹងរឿងរ៉ាវជាច្រើននៅក្នុងសង្គមលោកម៉ែនសធិរេកា
មន្ត្រីអង្គការមិនមែនរដ្ឋាភិបាលដែលធ្វើការពាក់ព័ន្ធលទ្ធិប្រជាធិបតេយ្យចង់ឃើញនាយករដ្ឋាភិបាលបើកចិត្តទូលាយអនុញ្ញាតឲ្យវិទ្យុ FM ក្នុងស្រុកខណៈប្រព័ន្ធផ្សព្វផ្សាយទាំងនោះមិនឆ្លុះបញ្ចាំងធាតុបិទក្នុងសង្គមដោយសាររឿងសម្ពាធពីរាជរដ្ឋាភិបាលមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តស្ទឹងត្រែងលោកហៅសំអល់ឲ្យដឹងថ្ងៃទី12មិថុនាថារហូតមកទល់ពេលនេះមានពលរដ្ឋតិចតួចណាស់រស់នៅទីប្រជុំជនមានលទ្ធភាពស្ដាប់វិទ្យុបរទេសផ្សាយជាខេមរៈភាសាបាន ដែលឡាយពលរដ្ឋរនៅតំបន់ដាច់ស្រយាលលំបាកទទួលព័ត៌មានឯករាជ្យហើយក៏មានពលរដ្ឋមួយចំនួនមិនសូវយកចិត្តទុកដាក់ស្ដាប់ទស្សនានិងអានព័ត៌មានឯករាជ្យនោះទេដោយសារពួកគេគិតពីមុខរបរចិញ្ចឹមជីវិតលោកក៏សម្គាល់ថាច្រើនអាណត្តិមកហើយដែលគណៈបកប្រជាជនកម្ពុជាទទួលជ័យជំនះនៅខេត្តភាគឦសានដោយសារវិសាលភាពព័ត៌មានឯករាជ្យមិនទលំទលាយក្នុងតំបន់ យើងឃើញថាប្រជាពលរដ្ឋគាត់មើលបានតែមួយជំហានទេយល់ទេយើងមើលបានតែឃើញល្អល្អល្អអញ្ចឹងតែអញ្ចឹងដល់ពេលហ្នឹងការប្រកាសចិត្តរបស់ពួកគាត់ក៏ខុសទៅតាមហ្នឹងដែរអញ្ចឹងបើសិនជាលទ្ធិប្រជាធិបតេយ្យទៅប្រកាសយើងគួរតែបើកចំហមកអានេះទុកឲ្យគាត់មានការពិចារណាលើខ្លួនគាត់ពលរដ្ឋរស់នៅខុំអូរ៉ៃស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងលោកស្រីស៊ីណាងឲ្យដឹងថាអ្នកភូមិភាគច្រើនងាយទទួលបានព័ត៌មានក្ន
លោកស្រីចង់ឲ្យវិទ្យុបរទេសផ្សាយជាខេមរៈភាសាមានលទ្ធភាពផ្សាយបន្តពីវិទ្យុ FM ក្នុងខេត្តស្ទឹងត្រែងដែរដើម្បីឲ្យពលរដ្ឋជ្រាបពីរឿងរ៉ាវពិតក្នុងសង្គមមានសារៈប្រយោជន៍ដែលអាចដឹងពីសកម្មភាពក្នុងប្រទេសយើងមិនអីឬក្រសនាចរាចរណ៍ក្រសនាអីឬថាវិបាកឬក៏អាចចង់ដឹងដែរយើងជាកូនខ្មែរពលរដ្ឋម្នាក់ទៀតលោកនៅស្រុកថ្លាប្រវត្តិលោកច័ន្ទបូរិនបញ្ជាក់ថាលោកពុំសូវចាប់អារម្មណ៍ស្ដ
ប្រើប្រាស់បណ្ដាញសង្គមហ្វេសប៊ុកជាខេមរៈភាសាបានព័ត៌មានទាំងនោះផ្សាយតែចំណុចវិជ្ជមានរបស់រាជរដ្ឋាភិបាលព័ត៌មានទាំងនោះខ្ញុំទទួលបានពីខាតាខ្ញុំទទួលបានពីការប្រជុំពីអង្គការផ្សេងៗដែលខ្ញុំដោយអត់ស្គាល់ឈ្មោះដែរអង្គការច្រើនដែរព័ត៌មានអំពីឧទាហរណ៍ដូចជាជំងឺអេដស៍បញ្ហាអនាម័យបរិស្ថានបញ្ហាប្រៃឈើផ្សេងៗបង អាស៊ីត្រីមន្តអាចតតងអ្នកនាំពាក្យក្រសួងព័ត៌មានលោកអុកគឹមសេងដើម្បីសុំការបំភ្លឺបញ្ហានេះបានទេនៅថ្ងៃទី12មិថុនាព្រោះទរស័ព្ទហៅចូលពុំមានអ្នកទទួលចំណែកប្រធានមន្ត្រីព័ត៌មានខេត្តស្ទឹងត្រែងលោកអុកធីវីបញ្ជាក់នៅថ្ងៃទី12មិថុនាថាស្ថានីយវិទ្យុក្នុងស្រុកនីមួយៗដែលមានអាជ្ញាប័ណ្ណពីក្រសួងព័ត៌មានត្រូវគោរពលក្ខខណ្ឌរបស់ក្រសួងនិងក្របខណ្ឌច្បាប់កំណត់ លោកបញ្ជាក់ថាមន្ត្រីព័ត៌មានមិនអាចបញ្ជាក់ពីការគ្រប់គ្រងនិងបដិសេធបានទេពាក់ព័ន្ធការអនុញ្ញាតអវិជ្ជបរទេសផ្សាយបន្តនោះគឺអាស្រ័យលើម្ចាស់ស្ថានីយមានកាតព្វកិច្ចអនុវត្តគោលការណ៍ច្បាប់និងលក្ខខណ្ឌមួយចំនួនដែលក្រសួងកំណត់ មន្ត្រីសង្គមស៊ីវិលដែលឃើញថាមកទល់ពេលនេះសក្តានុពលរលកធាតុអាកាសឬប្រេកង់របស់កម្ពុជាមានស្ថានីយវិទ្យុនិងទូរទស្សន៍ច្រើនក៏ប៉ុន្តែលទ្ធភាពប្រើប្រាស់ផ្សព្វផ្សាយពុំមានតុល្យភាពនោះហើយប្រព័ន្ធផ្សព្វផ្សាយភាគច្រើនជាព័ត៌មានក្នុងស្រុករងសម្ពាធពីរដ្ឋាភិបាល កន្លងទៅវិទ្យុ FM ក្នុងខេត្តស្ទឹងត្រែងមួយចំនួនបណ្ដាពីស្នើសុំទៅក្រសួងព័ត៌មានដើម្បីសុំការអនុញ្ញាតផ្សាយបន្តពីវិទ្យុបរទេសជាខេមរៈភាសាក៏ប៉ុន្តែត្រូវក្រសួងបដិសេធដោយលើកហេតុផលថាម្ចាស់ស្ថានីយនីមួយៗត្រូវផលិតកម្មវិធីដោយខ្លួនឯងមិនត្រូវទទួលផ្សាយបន្តពីវិទ្យុផ្សេងទេ នាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអាយក្រិចCCIM លោកប៉ាងួនទៀងថ្លែងថាពលរដ្ឋគ្រប់រូបមានសិទ្ធិពេញលេញទទួលបានព័ត៌មានអាយក្រិចលោកសម្ដែងការគាំទ្រការពង្រីកប្រព័ន្ធផ្សព្វផ្សាយអាយក្រិចនៅតំបន់ដាច់ស្រយាលនៃខេត្តភាគឦសានហើយរាជរដ្ឋាភិបាលមិនគួរដាក់សម្ពាធឬគម្រាមកំហែងណាមួយដែលនាំឲ្យពលរដ្ឋខ្វះលទ្ធភាពទទួលបានព័ត៌មាននោះទេលោកសង្កត់ធ្ងន់ថាបើរដ្ឋ
ប្រធានអង្គការសម្ព័ន្ធករណីភាពសង្គមកម្ពុជាលោកសនជ័យចង់ឲ្យពលរដ្ឋគ្រប់មជ្ឈដ្ឋានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយត្រឹមត្រូវនឹងឯករាជ្យដើម្បីឲ្យការសម្រេចចិត្តរបស់ពលរដ្ឋជាអធិពលលើអ្នកនយោបាយពលគឺជួយឲ្យពលរដ្ឋជ្រើសរើសអ្នកដឹកនាំប្រទេសតាមរយៈការបោះឆ្នោតឲ្យបានត្រឹមត្រូវដើម្បីកែប្រែជីវភាពរបស់ពលរដ្ឋឲ្យប្រសើរ លោកយល់ថាប្រសិនបើការទទួលព័ត៌មានរបស់ពលរដ្ឋខ្វះតុល្យភាពការសម្រេចចិត្តរបស់ពលរដ្ឋនឹងមិនបានត្រឹមត្រូវហើយអាចជាឥទ្ធិពលដល់ការអភិវឌ្ឍមូលដ្ឋានដែរលោកយល់ថាបើក្រសួងព័ត៌មានឬរាជរដ្ឋាភិបាលបដិសេធមិនឲ្យវិសុក្នុងស្រុកផ្សាយបន្តពីវិសុបរទេសគឺជាការរារាំងទទួលបានចំណេះដឹងរបស់ពលរដ្ឋ អាលំអៀងមិនហើយដែលធ្វើឲ្យវិជាប្រារោះនៅក្នុងអាឡីកាវិចារណាឬក៏ការជ្រើសរើសណាមួយមិនទាន់បានគ្រប់ជ្រុងជ្រោយទាំងអស់នេះវាជាទិដ្ឋភាពមួយដែលអាចប៉ះពាល់ដល់ដំណើរការរីកចម្រើននៃជាតិសន្តិសុខដូចជាការរីកចម្រើននៃការអនុវត្តគោលនយោបាយកំណែតម្រង់របស់រដ្ឋាភិបាលដែរជាការរឿងកំណែតម្រង់តេតតងនឹងវិមជ្ឈការវិសាមជ្ឈការលោកសនជ័យចង់ឃើញរាជរដ្ឋាភិបាលរកមធ្យោបាយសម្រួលសម្រួលឲ្យមានតុល្យភាព ការទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយមិនថាវិសុបរទេសនិងព័ត៌មានក្នុងស្រុកនោះទេដើម្បីឆ្លើយតបតម្រូវការរបស់សហគមន៍គឺជាធាតុផ្សំសំខាន់អាចជួយបង្កើនជីវភាពរបស់ពលរដ្ឋកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយមាត្រា15ចែងថាជនគ្រប់រូបមានសិទ្ធិប្រកាន់មតិយោបល់ដែលគ្មានការជ្រៀតជ្រែកហើយជនគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិនេះត្រូវបានរំលោភបញ្ចូលទាំងសេរីភាពស
ដោយមានចែងក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិសេចក្ដីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយណាតទៅនឹងសិទ្ធិមនុស្សសិទ្ធិនារីនិងសិទ្ធិកុមារដែលកម្ពុជាទទួលស្គាល់ថាជាច្បាប់កម្ពុជាលំហសេរីភាពព័ត៌មាន នឹងកំណត់គឺជាមូលដ្ឋានគ្រឹះនៅក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យហើយវាមានសារៈសំខាន់ចំពោះការគោរពសិទ្ធិមនុស្សយ៉ាងពិតប្រាកដបើសិនជាគ្មានការគោរពដល់សិទ្ធិក្នុងការបញ្ចេញមតិរួមមានសិទ្ធិស្វែងរកសិទ្ធិទទួលបាននិងចែករំលែកព័ត៌មានព្រមទាំងកំណត់ទេនោះគឺមិនអាចអនុវត្តសិទ្ធិបោះឆ្នោតបានឡើយពិសេសទៅទៀតនោះក៏គ្មានមធ្យោបាយលាតត្រដាងរីករាល់ថាភិបាលដែលប្រព្រឹត្តអំពើពុករលួយនិងអសមត្ថភាពបានឡើ
ស្ថានីយ៍វិទ្យុមរយ៧៥ស្ថានីយ៍វិទ្យុសេកុងស្ថានីយ៍វិទ្យុខ្មែរឥសានស្ថានីយ៍ផ្សាយបន្តវិទ្យុអាស៊ីអាគ្នេយ៍និងស្ថានីយ៍វិទ្យុកៅមួយចុចប្រាំខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង But some here. បានលោកនាងជាទីមេត្រីកសិករដាំបន្លែបានត្អូញត្អែរថាពេលផលិតបានបន្លែហើយតែគ្មានទីផ្សារឬអ្នកទិញដែលនាំឲ្យពោះគាត់ខាត់បង់ទាំងដើមទាំងការរហូតដល់ពេលខ្លះត្រូវជំពាក់បំណុលស្ថាប័នហិរញ្ញវត្ថុទៀតផងលោកសានសែលបានជួបសម្ភាសជាមួយនឹងលោកសំវិទូនាយកប្រតិបត្តិអង្គការមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាដែលហៅកាត់ថា SEDA កាលពីចុងខែមេសាដើម្បីជជែកអំពីស្ថានភាពទីផ្សារបន្លែកម្ពុជានិងវិធីសាស្ត្រជួយកសិករ
ត្តិអង្គការសេដាអំពីបញ្ហាកសិផលដែលកសិករគ្មានទីផ្សារដូចតទៅអញ្ចឹងដំបូងចង់ឲ្យលោកវិទូជួយជំរាបមើលថាតើទីផ្សារបន្លែនិងស្ថានភាពបន្លែទូទៅនៅប្រទេសកម្ពុជារបស់ថ្ងៃហ្នឹងវាវិវត្តឲ្យនឹងកំពុងតដាលដំណើរហើយបាទជាទូទៅតាមរបាយការណ៍ថ្មីៗរបស់ខាងការស្រាវជ្រាវជាស្ថានស្រាវជ្រាវឃើញបន្លែប្រទេសកម្ពុជាយើងគឺតម្រូវការក្នុងមួយឆ្នាំហ្នឹងប្រហែល71លានតោនមានន័យថា 0.9 លានតោនក្នុងមួយឆ្នាំប៉ុន្តែការផ្គត់ផ្គង់របស់យើងគឺបានប្រហែលជាខ្ទង់ 45% នៃតម្រូវការទូទាំងប្រទេសរបស់យើងហើយក្រៅពីនោះគឺយើងនាំចូលពីប្រទេសវៀតណាមនិងប្រទេសថៃអញ្ចឹងយើងឃើញថាយើងនៅមានតម្រូវការច្រើនហើយក៏ដូចជាយើងផលិតហ្នឹងគឺអត់ទាន់បានគ្រប់គ្រាន់សម្រាប់ការបរិភោគក្នុងស្រុកផងយើងមិនទាន់និយាយពីការនាំចេញទេនិយាយពីតម្រូវការក្នុងស្រុកទៅ
បើតាមលោកសង្កេតនៅតាមការអង្គជាទូទៅថាយើងតម្រូវការខ្លួនឯងច្រើនក៏ប៉ុន្តែអត់ដល់ 50% ផងយើងយកប្រភេទមកថាដោយសារតែខ្មែរយើងផលិតអត់ការឬក៏យកមានបច្ចេកទេសឬក៏យ៉ាងម៉េចដែរបានយើងថើនាំចូលជា 50% ទីមួយគឺតកតងទៅនឹងកតាដូចជាប្រព័ន្ធធារាសាស្ត្រឬក៏ហេដ្ឋារចនាសម្ព័ន្ធដែលធ្វើឲ្យគាត់ឬក៏គ្រប់គ្រងគាត់ឲ្យគាត់ផលិតបានហើយនឹងទី3ហ្នឹងកតាគឺតកតងទៅនឹងតម្លៃប្រេងឬក៏តម្លៃឬក៏ថ្លៃដើមនៃការផលិតរបស់យើងខ្ពស់ជាងប្រទេសផ្សេងទេវៀតណាមឬក៏ប្រទេសថៃ មួយទៀតហ្នឹងលោកបច្ចៈនៅក្នុងចំណុចដែរកំពុងតែប្រឈមនៅស្រុកខ្មែរហ្នឹងអរិយគុកសិកគឺទីផ្សារផលិតបានតម្លៃហើយប៉ុន្តែអត់មានទីផ្សារតែពុតមានទីផ្សារព្រោះឯងតម្រូវការយើងច្រើនប៉ុន្តែយើងផលិតគ្រប់គ្រងអស់ប៉ុន្តែថាតើហេតុអីកសិករក៏ផលិតបានហើយតម្រូវការគួរឲ្យត្រូវការប៉ុន្តែគាត់មានទីផ្សារលក់វិញតកតងទៅនឹងភាពទៀងទាត់ ទី2តកតងទៅនឹងតម្លៃមានន័យថាតម្លៃនៃការប្រកួតប្រជែងទី3គុណភាពអញ្ចឹងបើសិនជា3កត្តា3ហ្នឹងកសិករខ្មែរយើងអាចប្រកួតប្រជែងបានមានន័យថាតម្លៃគុណភាពឬក៏ភាពទៀងទាត់ហ្នឹង3ហ្នឹងគឺយើងយកឈ្នះ3ហ្នឹងបានអាហ្នឹងទីផ្សារយើងអត់ខ្វះព្រោះបញ្ហាមួយសំខាន់ដែលដូចខ្ញុំនិយាយបញ្ហាបច្ចេកទេសដែលធ្វើឲ្យកសិករយើងផលិតមិនទៀងទាត់សម្រាប់ទីផ្សារ អញ្ចឹងតម្រូវការទីផ្សារកាលណាយើងមានម្សាទៅមានម្សាទៅអត់ពេលហ្នឹងគឺអ្នកដែលទិញអ្នកដែលបោះដុំហ្នឹងក៏គាត់ថាគាត់ពិបាកនៅក្នុងការលក់ណាហើយខ្ញុំជួបសម្ភាសជាមួយនឹងអ្នកបោះដុំនៅផ្សារដើមកនៅឯផ្សារនេះអីមួយចំនួនគាត់ថាគាត់ចង់គ្រប់គ្រងផលិតផលខ្មែរណាប៉ុន្តែខ្មែរយើងបញ្ហាទីមួយសំខាន់ហ្នឹងគឺភាពមិនទៀងទាត់ក្នុងការផលិតអញ្ចឹងយើងផលិត យើងអត់មានផែនការយើងអត់មានក្រុមទេយើងផលិតជាទូទៅគឺតែឯងអញ្ចឹងចង់និយាយថាជាបុគ្គលជាកសិករម្នាក់ៗហ្នឹងដល់ពេលយកទៅលក់ទីផ្សារជួនកាលទៅមានច្រើនពេកទៅជួនកាលទៅមានតិចពេកទៅដល់ពេលអញ្ចឹងទីផ្សារតម្រូវការគឺរាល់ថ្ងៃការបរិភោគរាល់ថ្ងៃពេលណាដែលគាត់អត់អាចផលិតទៀងគឺពិបាកនៅក្នុងការគ្រប់គ្រងដល់ទីផ្សារអញ្ចឹងទីផ្សារដូចលោកមានប្រសាសន៍ថាមាន យើងត្រូវការនាំចូលផ្លែពីប្រទេសថៃប្រទេសវៀតណាម55%ប៉ុន្តែដល់ពេលការផលិតកសិករយើងហ្នឹងអត់ទីផ្សារហើយផលិតផលយើងក៏ថ្លៃជាងគេដែរផលិតផលជាទូទៅណាបើយើងវិភាគមើលទីមួយយើងនាំចូលជីនាំចូលប្រេងនាំចូលអាកាសនីយើងក៏ថ្លៃជាងថ្លៃដឹកជូនក៏ថ្លៃជាងថ្លៃផលិតថ្លៃដើមផលិតហ្នឹងក៏ថ្លៃជាងអញ្ចឹង ទីផ្សារផងយើងមានន័យថាបើសិនជាប្រជាជនខ្មែរយើងដែលមានជីវភាពមធ្យមឬក្រោមមធ្យមហ្នឹងតម្រូវការផលិតផលណាដែលថោកអញ្ចឹងហើយបានជាផលិតផលខ្មែរយើងពិបាកនៅក្នុងការប្រកួតប្រជែងទីផ្សារលោកមួយទៀតហ្នឹងនិយាយអំពីយើងដឹងបញ្ហាហើយប៉ុន្តែឥឡូវដំណោះស្រាយឥឡូវដំបូង មុននឹងឲ្យគេជួយជួយខ្លួនឯងសិនតើតាកសិករហ្នឹងគាត់គួរធ្វើវាម៉េចដើម្បីយើងឃើញបញ្ហាតើតាគួរគាត់គួរត្រៀមដោះស្រាយគួរមានអីដើម្បីទប់ទល់ដើម្បីឈានជាតិចូលទីផ្សារបន្លែនៅស្រុកខ្មែរនឹងបានជាទូទៅគឺគាត់ត្រូវតែរួមគ្នាឧទាហរណ៍ថានៅក្នុងភូមិមួយត្រូវមានការជួយតាមពិតទៅខ្ញុំលើកហ្នឹងគឺត្រូវមានអ្នកជួយសម្របសម្រួលគាត់ឲ្យរួមគ្នាក្នុងការផលិត ហើយធ្វើផែនការណាធ្វើផែនការផលិតថាឥឡូវភូមិកឧទាហរណ៍ថាភូមិកគាត់មានសក្តានុពលអីដល់ពេលគាត់មានសក្តានុពលអីហើយគាត់រៀបចំផែនការផលិតថាគាត់យ៉ាងម៉េចដើម្បីឲ្យគាត់អាចផលិតបានហើយផលិតទៀងទាត់ដូចខ្ញុំលើកពីមុនអញ្ចឹងហើយបច្ចេកទេសធ្វើម៉េចឲ្យតម្លៃផលិតផលតម្លៃថ្លៃដើមនៃការផលិតហ្នឹងគឺថោក ដើម្បីយើងប្រកួតប្រជែងទីផ្សារអញ្ចឹងគុណភាពហើយនឹងថ្លៃដើមហើយនឹងភាពទៀងទាត់ហ្នឹងគឺចាំបាច់អញ្ចឹងត្រូវមានអ្នកសម្របសម្រួលហើយភ្នាក់ងារសម្របសម្រួលហ្នឹងគឺគ្មានអ្នកណាក្រៅពីរដ្ឋាភិបាលកម្ពុជាទេ
กระทรวงกสิกรรมตระดาตูนตีนั้นสำคัญในโครงการเรียบจำโปรโดยองค์การมันแมนรับทาบาลโดยองค์การเสด็จหรือก็ไอ้ฉันคือยื่นทั่วการกรอนตายเชียร์ภายในหน่วยโครงการช่วยภายในยื่นมันแมนออดเมนตูนตีไอ้ในโครงการเรียบจำเอาบานตุ้งเตียงประเทศเพราะยื่นยังดังไอ้ผมอำนาจพออังการมันแมนรับทาบาลคือตามไปจากการจำหน่วยปีมาจากจำหน่วยบอดเต บ่ซั่นสิเรรัฐบาลให้กระทรวงกสิกรรมดาตูนตีนึงสำคัญให้ช่วยสำรวจสำรวจกสิกรมีเรียบจำกรมผลัดอัจฉริยะให้เรียบจำแผนการผลัดโครงการประกอบโครงตีซะยังมันจำบ้านอีเจทามาตีซะกรมพุ่งพิงเด้ตรำไตตีซะอุทิศทานในสะอาดตาซาสะอาดซากอดทมซาไอ้มะดงพกวนนั้นกอดประกาศอีกล่ะปลายอีกล่ะให้ยังเรียบจำผลัดเอาเตียงแต่ตามสรงมวยนั้นก็คือกสิกรกระอาเธอบานให้กด ยังเฮาหน้าในขนมคุมมวยยังเตรียมการในมันตรีขนมกาบสับสายอย่างเฮาปีตึกใบเนี่ยมันตรีคุมมวยแต่ตามเต่าตามท้องนะปีหรือใบเนี่ยดำใบอากาศจอดประดับด่านจังประคายพกวดถวายเพลงสำหรับจอดตือเพื่อการประดับดาสำหรับไอ้นั้นไอ้นั้นโบกนั่งกระดาษหรือก็ซ่อมเรียสำหรับประดับดาหรือก็โปสเตอร์หรือก็กระดาษตารางป้อมเมียนไอ้เซนในใบอากาศประดับด่านนั่นจังคือดำใบการปนังให้ยังอาจแกะเนื้อบ้านแต่ตาม ดำไรหรือก็ประคายในมันตรีราชการนั่งให้ทางไทยไปนั่งคือคุณกระทำภายเจียกตรงหาหกสิบดอลลาร์ขนมหมูไทยนะใบกอดจอกเตอร์ทัวร์กลางยังนั่งบ้านแต่ตามจากบอดที่สาวปุ๊กยามมองนั่งไอ้จังเตยยังเคยทาเปิลได้กอดจอกเตอร์ประดับดาวทัวร์กลางยังติงตัวชิมวยนั่งกัสกอนั่งคืออาช่วยกัสกอบัญชาคุณชาลุกสามีตัวบ้าน บรรลุในนิ้งชิติเมตรัยอาการนายกฐานทรวดเป็นนิตมเน่งนำมังกราบกาคลายมันลำในกระทรวงพาณิชยกรรมบันประกาศดอลเหมือนไตรครั้งวัดในตามริจัตนิคันในมวยในมวยเตรียมพิธีนาการตุกสกัดจีบันต้อนในการนอมโจนึงลุ่มเน่งห้ามขวดขนมนุ่งรวมแตงกาจบเป็นนิตอังเกตเตลือติปสาจมพัวเปลือกตะพอลมาหอบอาหารเครื่องซ้อมหรือเปลี่ยนช่องประเภทออยสเตอร์ซอสได้นายกฐานไปใจกระเตะทรวดเป็นนิตจำนายอาหารบันโรคืนทำเบียนตุกสารทิพย์กีมีได้ห้ามปราศในครั้งเปลือกตะพอลมาหอบอาหารดำใบตุกออยปรา
ពីការរកឃើញវត្តមានសារធាតុគីមីហាមឃាត់មួយប្រភេទនៅក្នុងគំរូផលិតផលគ្រឿងផ្សំរសប្រេងឆောင်းអយស្ទ័រសសអគ្គនាយកដ្ឋានកម្មគ្រប់គ្រងលោកបាក់ពេជ្របញ្ជាក់ក្នុងលិខិតនោះថា សារធាតុគីមីនោះមានឈ្មោះបច្ចេកទេសថាប្រូពីលប៉ារ៉ាហីដ្រូស៊ីបេនសូអាត គឺជាសារធាតុគីមីបន្ថែមសម្រាប់ដាក់ក្នុងផលិតផលម្ហូបអាហារដែលមានមុខងារជួយថែរក្សាផលិតផលម្ហូបអាហារនានាឲ្យមានអាយុកាលវែងដែលគេហាមប្រើនៅក្នុងផលិតផលម្ហូបអាហារករណីនេះអគ្គនាយកដ្ឋានកម្មគ្រប់គ្រងបានអំពាវនាវដល់គ្រប់សាខាក្រមអាវាទាំងអស់ត្រូវចុះអនុវត្តវិធានការរាំងស្ទុកមិនឲ្យនាំចូលផលិតផលគ្រឿងផ្សំប្រេងឆောင်ដែលមានសារធាតុគីមីហាមឃាត់នេះជាបន្ទាន់ លើពីនេះក៏ត្រូវផ្ដល់ព័ត៌មានដល់ក្រុមហ៊ុនដែលនាំចូលផលិតផលទាំងនោះលើពីនេះត្រូវចោះត្រួតពិនិត្យអាជីវករលក់ដុំនៅលក់រាយនៅតាមទីផ្សារនានាដោយហាមមិនឲ្យនាំចូលមិនឲ្យធ្វើចរាចរណ៍នៅលើទីផ្សារនិងត្រូវចោះត្រួតពិនិត្យនៅតាមទីផ្សារធំតូចឬផ្សារទំនើបទាំងអស់ដើម្បីសម្របសម្រួលនឹងមានវិធានការតាមនីតិវិធីប្រសិនបើមានការដាក់តាំងលក់ផលិតផលប្រេងឆောင်អយស្ទ័រដែលមានផ្ទុកសារធាតុគីមីនេះ
ឆ្លើយតបបញ្ហានេះអនុប្រធានសាខាកម្មគ្រប់គ្រងខេត្តព្រះសីហនុលោកជាពេជ្រផ្ដាល់សុភិថានិងដឹកនាំមន្ត្រីជំនាញចុះត្រួតពិនិត្យទុកស្កាត់ទៅលើការនាំចូលទំនិញផលិតផលគ្រឿងផ្សំប្រភេទប្រេងខ្យល់ឲ្យសើដែលផ្ទុកសារធាតុគីមីនេះដោយយកចិត្តទុកដាក់សារធាតុគីមីដែលប្រើនៅលើម្ហូបអាហារហ្នឹងគឺពុំអនុញ្ញាតឲ្យប្រើនៅលើម្ហូបអាហារហ្នឹងទេឧទាហរណ៍ដូចជាបរៈដូចជាពោមលីនដែលប្រើនៅលើគ្រឿងសមុទ្រស
ลูกทาการตรวจปินิตนี่นึงเตรียจอนวัดแตงเนื้อตามเจาะกระปุงภายนอมโจลตุ่มหนึ่งตามตีซาโต้ทุ่มหนึ่งตีซาตุ่มเนื้อเจียดามเนื้อมูลฐานนี่เนื้อสับปะดาคังหมกลูกเจี๊ยไปชนะดอลประเจี๊ยประรับปีไซอาชีพกอลุดูตุ่มหนึ่งรื้อจำในยาห่าเนื้อตามตีซาเนื้อเนื้อตู้แตงไข่เตชอมุยนี่โอโจรวมสหการนึงพัดดอลปูดเมียนมกันสาขากรรมคอนโทรลไข่เปรเซียนุ แบบปุ๊กเกย์ซองไซตีต่างนามุยเมียนดาต่างลุพลัดตะพอลเครื่องซอมเปรย์ช่องออสเตอร์แต่เตอร์ห้ามคอดนี่ดำใบออยมันไตรจุ่มเนียนจบมีวิทยาการตุบสกัดไอบานตอนปิลจังบอมโอนเมียนปัญหาไอโซมแปะปอนวงโกกระดอยมาโฮมาฮาวิชอบแทรมกระดอยวิกบเตะปอนจำในยาฮากระไรหน้ามันโปรกระไรโซมบอมโอนจะโตมาฮอตไลน์ยี่เมาส์ยงบัด อาบันจุ่มเนียนอยากแก้ยืนทานกรรมกงโตรนั่งจกเพื่อกาจูนบองโอนส้มบองโอนก้มบังฮอกไปสุดดาปีป้ายหานี่อยากแก้นิยุกทานกรรมกงโตรในกระทรวงปฏิจกรรมบานสนาออยประเจี๊ยประรอดอาชีพวกก็ดังกรมหุ่นนอมโจลผลิตภัณฑ์เครื่องซ่อมเปล่งช่องออยสเตอร์แต่เตรียมความเป็นนิตรเจ้ารวมสหการเชื่อมมวยบรรทายจุ่มเนียนตรวจเป็นจำนายยาห่าเนื้อตามเรทนีไข่นิมวยนิมวยไอบานเตียงออกเหนีย เสียงนี้เตี้ยก็เตอร์สนาช่วยประดอลปวดเมียนบกการสาขากรรมคอนโทรลเตียงมาเพย์ปรามเรทเทนีไข่ในบานตอนปิลบ่ซองไซตีตั้งนามวยเมียนดะตั้งลูกผลิตภัณฑ์เครื่องซ่อมประเภทเปล่งช่องออยสเตอร์ในเลือดตีซานามวยหนูอาแกนยุกทานการคอนโทรลบานประกาศเลขตู้โทรศัพท์มนตรีสาขากรรมคอนโทรลเตียงมาเพย์ปรามเรทเทนีไข่สำหรับออยประเชี่ยประรอดเรื่องเนี่ยจอบเปียปอนช่วยประดอลปวดเมียนบกการสถาบันจุ่มเนียนตรวจเป็นจำนายยาห่าโดยขนงนุสาขากรรมคอนโทรลเรทเทนีพนมเปญเมียน
ហើយ3336និងសូន្យ12 8 3 8 25និងសាខាកម្មគ្រប់គ្រងខេត្តកំពតនិងខេត្តកែបមានលេខ07 7 6 6 និង07 7 5 2 5 2 5 3ដើម្បីឲ្យមន្ត្រីជំនាញចុះត្រួតពិនិត្យដល់ទីតាំងជាក់ស្ដែងឲ្យបានទាន់ពេលវេលាខ្ញុំដានយុធ្យាអាស៊ីសេរីខេត្តព្រះសីហនុ បលូនានិងជាទីមេត្រីអាញាធរអបសរាទទួលបន្ទុកការពារនិងថែរក្សាប្រាសាទបុរាណនៅខេត្តសៀមរាបបានចេញសេចក្តីប្រកាសឲ្យប្រជាពលរដ្ឋជាច្រើនគ្រួសាររស់រើសំណង់ដែលទើបតែសង់ថ្មីៗនៅជិតតំបន់អង្គរចេញជាកំហិតក្នុងរយៈពេល7ថ្ងៃចាប់ពីថ្ងៃផ្សាយដំណឹងតទៅការដាក់កំហិតឲ្យរស់រើសំណង់ថ្មីវិញនេះធ្វើឡើងក្រោយពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4រួចរាល់រយៈពេល6ថ្ងៃមកលោកហងសាវយ
ដែលចេញប្រកាសតម្រូវឲ្យពួកគេរុះរើសំណងថ្មីទើបតែធ្វើនៅអំឡុងពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ចេញវិញទាំងអស់នោះក្រុមអ្នកភូមិនិយាយថាការបង្ខំឲ្យរុះរើសំណងថ្មីចេញវិញគឺធ្វើឲ្យពួកគេគ្មានទីជំរកសមរម្យព្រមទាំងជំពាក់បំណុលមីក្រូហិរញ្ញវត្ថុនិងឯកជនកាន់តែធ្ងន់ធ្ងរឡើង អ្នកភូមិរហាលម្នាក់ក្នុងចំណោមអ្នកសង់សំណង់ថ្មីជាច្រើនទៀតគឺលោកស្រីម៉ានវណ្ណាលោកស្រីមានប្រសាសន៍ថាកាលពីអំឡុងពេលដែលគណៈបកនយោបាយធ្វើយុទ្ធនាការឃោសនារកសម្លេងឆ្នោតចាប់ពីថ្ងៃទី20ខែឧសភាមកគឺអ្នកស្រីបានសុំអាជ្ញាធរភូមិនិងសង្កាត់ជួសជុលផ្ទះចាស់ក្នុងពេលនោះអាជ្ញាធរភូមិសង្កាត់រួមទាំងអាជ្ញាធរអប្សរាផងមិនឃើញមកជំទាស់ទេស្រាប់តែក្រោយពេលបោះឆ្នោតរួចក៏ចេញប្រកាសឲ្យរុះរើវិញ លោកស្រីម៉ានវណ្ណាបញ្ជាក់ថាអាជ្ញាធរអប្សរាបានចេញប្រកាសដោយដាក់កំហិតឲ្យរូបគាត់និងអ្នកភូមិជាច្រើនទៀតរុះរើសំណងថ្មីឲ្យអស់ក្នុងរយៈពេល7ថ្ងៃ
ប៉ុន្តែគាត់មិនសម្រេចចិត្តធ្វើតាមការប្រកាសនោះទេពីព្រោះតែគាត់ខ្ចីលុយគេជាច្រើនពាន់ដុល្លារមកធ្វើសំណងនោះពេលដែលបោះឆ្នោតខ្ញុំសុំភូមិឃុំគេអនុញ្ញាតឲ្យខ្ញុំជួសជុលព្រោះខ្ញុំមានទីដំណើផ្ទះចាស់ហើយពួកខ្ញុំចង់ការលុយគេយកមកធ្វើហើយដល់ពេលឲ្យពួកខ្ញុំធ្វើហើយហើយអំផ្លាញពួកខ្ញុំអស់តើខាងអាជ្ញាធរគាត់គិតម៉េចចំពោះប្រជាជននៅទីនេះខ្ញុំមានសំណូមពរឲ្យគាត់ជួយដោះស្រាយជួយមកប
ដែលបានកន្លែងឯណាប្រកបរបរចិញ្ចឹមជីវិតសូមសំណូមពរអស់លោកនៅខាងលើដែលដឹងលឺហើយជួយដោះស្រាយប្រជាជននៅភូមិរហាស្រុកមកគោធំនេះគេឲ្យរស់រើក្នុងរយៈពេល 7 ថ្ងៃតែឥឡូវខ្ញុំមិនអត់មិនអាយរស់រើបានទេព្រោះខ្ញុំធ្វើហើយហើយខ្ញុំខ្ចីលុយគេច្រើនទៀតអ្នកភូមិរហាលម្នាក់ទៀតលោកស្រីធឿនលីតាបានយកក្រដាសពណ៌ស្លាទុំមួយសន្លឹកមកបង្ហាញថានៅមុនពេលបោះឆ្នោតគាត់បានសុំច្បាប់អាជ្ញាធរភូមិសង្កាត់ដើ
ចំណងនេះតំបន់នេះឲ្យតបបោះឆ្នោតគេអត់មានឃឿតទេឲ្យធ្វើគ្រប់តែគ្នាមានអារម្មណ៍តែស្ដាយភ័យដែរណាពូងាយបាននេះហ่าបើយើងខ្ចីលុយគេធ្វើដែរហ្នឹងទងមើលខ្ញុំសូមពោលថាអត់ឲ្យរុះរើមានអីណៅមានអីកន្លែងលក់រោស៊ីបើយើងអត់មានកន្លែងរោស៊ីផងប្រភពពីអ្នកភូមិរហាលុយដឹងថាក្នុងរដូវឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នេះគឺប្រជាពលរដ្ឋប្រមាណ300គ្រួសារនៅភូមិនេះបាននាំគ្នាសងសំណងថ
ទោះជាយ៉ាងណាអាស៊ីសេរីមិនអាចតាក់ទងមេភូមិរហាលោកភៀងពៅនិងចៅសង្កាត់នគរធំដើម្បីសុំការពន្យល់ជុំវិញប្រតិកម្មរបស់អ្នកភូមិបានថាយ៉ាងណានៅឡើយនៅថ្ងៃទី11ខែមិថុនាកាលពីថ្ងៃទី9ខែមិថុនាអាជ្ញាធរអប្សរាបានចេញប្រកាសមួយចៃជូនទៅប្រជាពលរដ្ឋជាម្ចាស់សំណងដោយឲ្យរុះរើសំណងថ្មីៗទាំងនោះចេញពីតំបន់ហាមឃាត់វិញក្នុងរយៈពេល7ថ្ងៃជាកំហិត អាជ្ញាធរអប្សរាបានចាត់ទុកសំណងរបស់ប្រជាពលរដ្ឋដែលសាងសង់នៅក្នុងអំឡុងពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះគឺជាសំណងខុសច្បាប់មន្ត្រីនាយកដ្ឋានផ្សព្វផ្សាយរបស់អាជ្ញាធរអប្សរាលោកឡុងកុសលមានប្រសាសន៍ថាការសង់សំណងទាំងឡាយនៅក្នុងតំបន់ការពាររបស់អាជ្ញាធរអប្សរាគឺចាំបាច់ត្រូវសុំច្បាប់មកអាជ្ញាធរអប្សរាជាមុនដើម្បីឲ្យអ្នកជំនាញទៅពិនិត្យមើលថាតើសង់បានឬក៏មិនបាន លោកឡុងកុសលបញ្ជាក់ថានៅក្នុងអំឡុងពេល2សប្តាហ៍នៃយុទ្ធនាការឃោសនានិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះប្រជាពលរដ្ឋជាច្រើនបានសម្រុកសាងសង់សំណងថ្មីនឹងចាក់ដីនៅក្នុងតំបន់ការពារបេតិកភណ្ឌយ៉ាងខ្លាំងដូចជាបុនកឋិនសកម្មភាពសាងសង់សំណងនៅក្នុងតំបន់ឧឈានអង្គរនេះមិនត្រឹមតែប្រជាពលរដ្ឋដែលរស់នៅក្នុងនោះទេសូម្បីតែអ្នកខ្លះដែលរស់នៅទីក្រុងភ្នំពេញហើយមានដីក្នុងតំ
ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បាទលោកអ្នកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់
ប្រមុខដឹកនាំគណៈបក្សសង្គ្រោះជាតិនៅក្នុងវេទិកាថ្លែងអំណរគុណម្ចាស់ឆ្នោតនៅឯខេត្តកំពង់ធំកាលពីពេលម្សិលមិញបានអំពាវនាវឲ្យគណៈបកនយោបាយទាំងអស់ប្រគួតប្រជែងគ្នាលើគោលនយោបាយជៀសវាងការគំរាមកំហែងការជេរប្រទេសនិងការឈ្លោះទាស់តែងគ្នាដែលនាំទៅរកការប្រឆាជាតិ ក្រុមអង្គការសមាគមនៃបន្ទប់ស្ថានការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជារកឃើញថាការផ្ទៀងផ្ទាត់កំណត់ហេតុរាប់សន្លឹកឆ្នោតនៃលទ្ធផលបោះឆ្នោតបឋមក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដែលកោះចុះបោះបានផ្សាយចេញមានភាពត្រឹមត្រូវដូចគ្នាទៅនឹងកំណត់ហេតុរបស់បន្ទប់ស្ថានការសម្រាប់ការបោះឆ្នោត លោកនៅនឹងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនៅនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទតាំងសារ៉ាដាខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូ